นแพตราสังสากำนันฤทธิ์เทนีสีวิไลอาจันตรายสมัยได้โจดอดมันดังอาตังวิโยกสายตึกหัวเป็นบอร์ไม่จันกรองไกรโบราณยังก่อสวรรค์เจียทานสวรรค์ประเจยหล่อเมืองได้เลิกกรอบคันอ่อนตระกรงขนมทิพย์โลกาអបអរស្រីពេជ្រចាអរគុណជំរាបសួរបាច់ការជូនអបអរមួយបាច់ផងដែរចាអរគុណច្រើនសម្តេចលោកជំទាវឯកឧត្តមអ្នកឧកញ៉ាលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនដែលនៅក្នុងប្រទេសនិងនៅក្រៅប្រទេសទាំងអស់ជាទីគោរពកម្មវិធីពិសេសដែលសមាគមទូរទស្សន៍កម្ពុជាបានរៀបចំឡើងដើម្បីអបអរសាទរខួបលើក31ទិវាជ័យជំនះ7មករាឆ្នាំ2010នៅពេលនេះចាប់តែប៉ុណ្ណេះនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមជំនួសមុខឲ្យថ្នាក់ដឹកនាំក្រសួងព័ត៌មានក៏ដូចជាមន្ត្រីរាជការនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាសិល្បករសិល្បករនីទាំងអស់និងប្រជាពលរដ្ឋទូទាំងប្រទេសសូមគោរពជូនពរសម្បត្តិទាំង3និងក្រុមគ្រួសារសូមប្រកបទៅដោយសុភមង្គលវិបុលសុខនិងទទួលនៅជ័យជំនះក្នុងការដឹកនាំប្រទេសជាតិជារៀងតទៅសូមអរគុណសូមគោរពលា